ប្រវត្តិសង្ខេបខ្ញុំឈ្មោះជឿចាប់ប្រាប់មិនបានទីកន្លែងកំណើតទេ3នៃសង្គមរបស់ចៅថ្ងៃខែឆ្នាំកំណើតថ្ងៃទឹកកករលាយខែវិនាសឆ្នាំគ្រោះស៊ូណាមីឪពុកឈ្មោះជួបសម្លុតមុខរបរបង្ហោះម៉ូតូម្ដាយឈ្មោះជួបសម្លាប់មុខរបរកាត់ចាក់ប្រវត្តិជូចត់កើតបាន2ខែគេប្រើឲ្យទៅរែកដីលើកទំនប់កាយប្រឡាយលាក់បាន1ឆ្នាំក្លាយជាបញ្ជាការកងទ័ពថ្មើរជើងផ្នែកជាន់មីនស្នាដៃជាន់មីនផ្ទុះ2009លើកប៉ុន្តែដាច់ជើង1000លើកដាច់ក្បាល4ដងនិងឆេះសក់1ដងប្រវត្តិសិក្សាថ្នាក់មត្តេយ5ឆ្នាំទទួលបានលិខិតព្រមាន3លើកបណ្ដេញចេញពីសាលា2ដងប្រវត្តិការងារប្លន់15ដងកាច់កម៉ូតូ8ដងលួចឡាន8គ្រឿងរត់រួច1ដងជាប់គុក20ដងហែកគុក3ដងសារភាព4ដងអាហារចូលចិត្តព្រួនចៀនអៀនឆាតេញ៉ាចំហុយនិងរុយបំពងផ្លែឈើចូលចិត្តផ្លែដំបងយក្សផ្លែស្លាក់គ្រាប់ស្លែងនិងមង្គតលាយជាមួយស្ករសភេសជ្ជៈចូលចិត្តអូសាវែលអង្ទ្រីនទឹកអាស៊ីតនិងកំអែភ្នំភ្លើងរឹតតែឆ្ងាញ់តន្ត្រីចូលចិត្តភ្លេងខ្មោចចម្រៀងបាត់ស្មូតកីឡារត់ចូលឡានលោតពីលើផ្ទះនិងចូលក្នុងភ្លើងសត្វដែលចូលចិត្តតោខ្លាឥន្ទ្រីម៉ាកនិងពវែសម្លៀកបំពាក់ចូលចិត្តសិចស៊ីបែបអ្នកសុំទានពេលទំនេរចូលចិត្តលួចប្លន់ឆក់របស់របរអ្នកដទៃឃើញអីយកនឹងទីកន្លែងដែលរស់នៅវាលភក់កប់ខ្មោចឬគុកជំនាញជក់ម៉ាហាត់កាវកាន់ពុទ្ធាដៃរករឿងគេការងារសប្តាហ៍ថ្ងៃបញ្ចុកបាយខ្លានិងដុសធ្មេញឲ្យក្រពើគោលបំណងទៅថ្ងៃអនាគតចង់ខ្លាយជាសាច់ចោបៃតាអ្នកលេងទូរស័ព្ទ010មហារលត់កំពូលរលាយអ៊ីមែល .com.